អញ្ចឹងយើងថ្ងៃនេះថ្ងៃទី12កើតខែពិសាហើយកម្មវិធីសិក្សារបស់ខាងយើងដែលបញ្ជាក់អំពីបញ្ហាសមាធិកន្លងមកបាន2ថ្ងៃហើយឥឡូវនេះសូមមុននឹងឈានជើងទៅមេរៀនតគឺយើងត្រូវចាក់ទៅរំលឹកអំពីមេរៀនចាស់ព្រះឧបាសនាព្រះបឋមឧបាសនានឹងមាន3ឆ្នាំហើយឆ្នាំទី1មានមុខជាហើយខ្លះដែលបានសម្ដែងហើយនោះហើយឆ្នាំទី2ទី3មានសនាអាត្មានឹងនឹងប្រទានបន្តនៅថ្ងៃនេះប៉ុន្តែចង់បញ្ជាក់ថាបឋមឧបាសនាឆ្នាំទី1ដែលត្រូវបានរៀនសូត្រនៅក្នុងឆ្នាំទី2នេះតាមលទ្ធជួរខ្លះនៅតូនខនចានៅមជ្ឈមណ្ឌលវិបត្តិនគរៈខេត្តក្រចេះណាតូនចាប់អារម្មណ៍នៅក្នុងបញ្ហានេះតែយ៉ាងណាខ្ញុំកាលណាតូនកាត់បានខ្ញុំខនចាតូនហើយសូមកាណាគ្រប់អង្គទទួលគោរពនិងសូមគោរពដល់លោកយុវតាទាំងអស់ទទួលស្នេហាប្រចាំចូលមកសិក្សានៅក្នុងសាខានេះលើចំឡើយឆ្នាំទី1ដែលបានត្រូវសិក្សាមានតូចនោះគឺត្រូវចូលត្រឡប់ទៅវិញគឺត្រូវរៀបចំណាអរមានបាត់ក្របក្រងនឹងលើកឡើងតាមបីជាស្ដាប់មានការបរិខេតប្រចាំឆ្នាំប្រចាំសប្ដាហ៍នឹងប្រចាំថ្ងៃហើយនឹងលើកអំពីមុខវិជ្ជាសិក្សាអំពីពុទ្ធវិន័យមានបង្ហាត់បង្ហាញនៅទី5ទី8ទី10រួមទាំងសម្បត្តិ20និងសម្បត្តិ80ហើយនឹងចំណាយព្រះសង្ឃវិញក៏រៀនសូត្រនៅទៅតាមវិន័យព្រះសង្ឃបាទតាមនៅទៅតាមសម្មនុនៅព្រះភិក្ខុក៏ទៅតាមវិន័យព្រះធម៌នេះគឺឆ្នាំទី1គឺត្រូវកត្តារៀនសូត្រចំណងហើយនឹងចម្រើនអនាគតនឹងទៅដើម្បីឲ្យបានដល់នៅខោស្ងាត់ហើយថាសមាធិនេះណាមិនគឺឆ្នាំទី9ខ្ញុំកណាយល់ដល់ខ្ញុំខ្ញុំសូមនៅតកម្មវិបស្សនាណាវិបស្សនាស្នាប់តកម្មវិបស្សនាស្នាប់តកម្មហ្នឹងតើសិក្សាអំពីអរិយសច្ចនៅក្នុងឆ្នាំទី1ពលរៀន3ឆ្នាំមិនចឹងហើយពលរៀនតាមនៅឆ្នាំទី1តើមិត្តអាជីវហ្នឹងមានប្រមាណដូចទៅរៀនឆ្នាំទី1នេះតើបច្ចៈមិនតាមពីតាមឆ្នាំដំបូងឆ្នាំទី1គឺមុនដំបូងត្រូវរៀនពីវិន័យ
រៀបចំរៀបចំនៃឲ្យបានស្អាតផងតាំងពីអង្គុយហើយពេលបរិភោគបាយស្លៀកពាក់ហើយទាំងការវិច័យរៀបចំទីកាយហើយនឹងវិច័យចិត្តអង្គតែតាការសិក្សារបស់គឺនៃរឿងនេះបានហើយបាននិយាយអំពីទៅសិក្ខាបទ5ដែលនិយាយបានធ្វើនៅ5សិក្ខាបទ8សិក្ខាបទ10ហើយបើមានពិភពតាមនេះផងទៅ4និងទៅ10ដល់ទីរៀបនេះបានហើយមុនដំបូងត្រូវរៀបពីសិក្ខាបទសិក្ខាបទ10ទៅបទ8ទៅ5ទៅ10ហើយនឹងរៀបពីទីនៃទាំង227របស់ពិភពតូចនឹងបាត់ឲ្យអស់ហើយនឹងលោកតាមវិញទាំងអស់បាត់ហើយរៀបបន្តិចឲ្យចាំហើយបានបន្តមកទៀតបានរៀនទីចូលគួរត្រកូលរៀនចូលគួរត្រកូលមានបង្ខំទីទេរៀនដល់ប្រមងធ្វើឲ្យបានស្រួលមានបង្ខំឲ្យរៀនទីទេហើយរហូតដល់ចិត្តបានរៀនចូលគួរត្រកូលបានហើយចិត្តបានពើទៅបាននៅចោលទី1ក្រុមចោលទី1ចូលវិញចេញវិញក្រុមចោលទី2ចូលហើយចេញឡើងក្រុមចោលទី3ទី3ចោល2រកាទៅចោលយកទៅតែបានបោះនោះហើយបានទៅធ្វើឲ្យទៅក្រុមនៅវិញទៅហើយបានទៅក្រុមផុតចូលចោលទី4ទីចោលឯថោដល់ចោលឯថោហើយត្រូវបង្រឹងបង្រឹងក្នុងចោលថោនេះឲ្យបានឆ្ងាយដើម្បីទៅបានផុតចូលឲ្យទៅផាត់ចិត្តដែលទីចិត្តដើម្បីស្រងទៅរោចិត្តអាមួយទៀតដែលជាជំទោរបស់បរិណាហើយហើយបានអស់ចិត្តមិនដឹងនៅទីខាងចិត្តរបស់ទីទៅតែបានចិត្តអាបានបានចិត្តអាទាំងអស់ហើយបានជាជំទោរបស់បរិណាទីខាងទី1ដល់ខាងទី1ហ្នឹងជំនឿនេះថាចំឡងគូទីដូចគ្នាឥឡូវបានចង់ចិត្តខាងសិក្ខាម្ដងខាងចាប់តាំងតើតើតំតរណាឆ្នាំទីវិញវាចាប់តាំងមកជាប្រមាណហើយវានឹងទីអីបាទខ្ញុំបច្ចារណាសូមក្រាបបង្គំចំពោះព្រះសម្មាសម្ពុទ្ធសាសនានឹងជាសព្ទ័យនៃពុទ្ធមណ្ឌលនិងជាអក្សរយុនៃវិស័យសាសនាដែលនៅរាជាណាចក្រកម្ពុជាជាទីសក្ការៈតោងតាអញ្ញាតឆ្លើយចំពោះសំណួរចំពោះប្រាសព្ទ័យបានចោទទួចំពោះខ្ញុំប្រពន្ធណាដែលមិនតបជាសព្ទ័យគំចាលទេត្រង់តែជាខំវិចារដែលក្រុមក្នុងថាគុណនឹងប្រហែលជាបាទចាប់ដោយនៅក្រុមរបស់ចាឬក៏ដោយវិធីណាទៅតាមវិស័យក៏ប៉ុន្តែថ្ងៃនេះជាកិច្ចយុទ្ធមួយដល់ផ្លែផ្លាដល់អស្ចារ្យដែលប្រាថ្នាប្តីបានទួសំណួរនៃខ្ញុំបតូឡាអំពីបញ្ហាការសិក្សានៅប្រធមវិបត្តិសាលាឆ្នាំទី1ដែលសេចក្តីគោលការណ៍ក្នុងការសិក្សានៃបឋមវិបស្សនាដែលផ្អល់បានបង្ហាត់បង្រៀនរយៈកាលប្រមាណថ្ងៃមកគោលការណ៍មុខវិជ្ជាគឺមាន7មុខវិជ្ជាដែលយើងត្រូវសិក្សាក្នុងឆ្នាំទី1ហើយមុខវិជ្ជាទាំង7មុខវិជ្ជានេះបានបែងចែកច្បាស់លាស់ក
្នុងលោកវិជាមួយមួយដោយជាក្នុងឆ្នាំទី1គឺមុនដំបូងព្រះអង្គឲ្យសិក្សាផ្នែកព្រះវិន័យហើយផ្នែកព្រះវិន័យហ្នឹងមានវិន័យទាំងប្រហោះមានវិន័យទាំងបព្វជិតហើយទាំងប្រហោះបានដល់ទៅ5ទៅ8ទៅ10ជាដើមហើយទាំងបព្វជិតមានវិន័យសាមណេរនឹងចាត់ទុកបានទៅទៅជាដើមនេះក្នុងផ្នែកព្រះវិន័យដែលព្រះអង្គបានសម្ដែងហើយបានពង្រៀនដល់រូបស្ដនិងសមណស្ដនិងទៅលវងទៅលវតិទាំងឡាយនៅក្នុងពិធីបើកកថាព្រះបតោឆ្នាំទី3នេះតាមប្រទៀតនៅក្នុងមុខវិជ្ជាទី2ដែលព្រះអង្គត្រូវឲ្យសិក្សាអំពីបញ្ហាគួរថោដែលយើងបាននៅក្នុងសិស្សបឋមវិបស្សនាប្រាប់រហូតដល់ស្ដងទាំង13ឲ្យចប់នៅនៅក្នុងមុខវិជ្ជាទី2ហើយមុខវិជ្ជាទី3គឺប្រពុតព្រះអង្គឲ្យយើងសិក្សាអំពីពុទ្ធប្រវត្តិគឺអំពីទូរេទានគ្រូធម្មាចារ្យទាំងឡាយដែលជាអ្នកបង្ហាត់បង្រៀនក៏បីតែជ្រាវនៅមុខវិជ្ជាទី3នេះព្រោះកន្លងមកនៅក្នុងពុទ្ធមណ្ឌលយើងមិនដែលមានដាក់អំពីពុទ្ធប្រវត្តិទេមិនដែលដាក់អំពីវិន័យទេគឺសិក្សាតែអំពីកម្មខាងសម្ដោដូច្នេះក្នុងមុខវិជ្ជាទី3នេះខ្ញុំបកស្រាយជាថាបច្ចារណាអង្គស័កដែលមានឋានន្តរស័កជាធម្មជាដែលមានវិជ្ជាទៅព្រះអង្គតែជាបានមែនទេហើយឲ្យវិញថ្មីថ្មីប្រហែលជាមិនទៅជាបញ្ហាឯទេតែនៅក្នុងបញ្ហាពុទ្ធប្រវត្តិទៅជាផ្នែកត្រង់នេះតើទៅទៀតនៅក្នុងអំពីសាសនាពាសិទ្ធគឺក្នុងឆ្នាំទី1ឲ្យយកអំពីសាសនាពាសិទ្ធណត្រីនៅក្នុងមុខវិជ្ជាអំពីមុខវិជ្ជាទី4ហើយមុខវិជ្ជាទី3គឺសំដៅយកការហាត់ឬក៏លំហាត់សមាធិតែម្ដងលំហាត់សមាធិនេះសូមបើកបង្កកញ្ចក់ថាគឺនិយាយអំពីចលមូលតកោគឺការហាត់ជាក់ស្ដែងឲ្យសមណស្ដឬក៏គ្រប់ស្ដាងឡើយតែជាអ្នកចម្លើយថាមកការស្ដីពីប្របោកម្មគួយចម្លើយរបៀបណៃការធ្វើចលរបៀបយ៉ាងណាឬក៏ធ្វើកិច្ចការងារចម្លើយនឹងគួយត្រូវត្រូវព្រះអង្គបាននិយាយអំពីអង្គចាប់7ពីថ្ងៃមុនដែលយើងត្រូវគួយរបៀបមិនកំឲ្យចុកជើងរបៀបយ៉ាងណាកំឲ្យរួចសពនោះជាដែរនេះអំពីការហាត់លំហាត់នៃសមាធិដែលខ្ញុំបកស្រាយបានក្រោយពីរបៀបផ្សេងផ្សេងដល់ចំណុចទាំងទី6ទីក្រៅពីការឃោសនាអប់រំសង្គមតែនិយាយអំពីការឃោសនាអប់រំសង្គមហ្នឹងគឺសិល្បៈការរស់នៅហើយមានការអធិស្ឋានការយោគយល់ការបណ្ដុះការមេត្តាគ្នាទៅវិញទៅមកហើយការនិយាយចំថាអ្នកដែលជាអ្នករៀនវិបស្សនាគឺគាត់មិនដល់គ្នាបើគ្នាបដូរឲ្យទូលាយបើការឃោសនាអប់រំទៅសិល្បៈនេះចំពោះអង្គចាស់ដែលចំពោះគ្រប់ប្រការបើដំណងគ្នាបាច់ជាបេះដូងឲ្យទូលាយទេសិល្បៈក្នុងសង្គមនៃសង្គមណាមួយมันបានទនួលទៅលេងទេចឹងចំពោះបន្តអង្គចាស់ទាំងអស់ឬក៏នៅក្នុងសំណួរគោលណាឲ្យក្រុមតរនេះគឺនាំគ្នាបាច់ជាបេះដូងឲ្យទូលាយតែរហូតដល់ត្រង់ត្រង់ត្រង់ឆ្លងនៅស្វាបេះដូងតែជាទាំងអស់អាចគំពើការគោសនាអប់រំពីសុខភាពការប្រចាំថ្ងៃឲ្យមានអនាម័យល្អឲ្យមានសុជីវធម៌ល្អការអប់ចិត្តការធម្មតា
ចុងក្រោយកាសរួចដែលព្រះអង្គបានទូខ្ញុំបកលានៅក្នុងបទានបទនាឆ្នាំទី1នេះមានមកជាប្រវត្តខ្ញុំបកលាមានសេចក្តីធ្វើដល់អធិបតីក្នុងជារូបសាស្ត្រតាមនេះដែលពុទ្ធបកលរបស់យើងបានរៀបចំកម្មវិធីដល់អត់ចប់ត្រឹមត្រូវមានអាចារ្យមានត្រក្រាដល់អរបស់ព្រះខ្ញុំបកលាបានចូលពុទ្ធមណ្ឌលជាយូរឆ្នាំមកហើយដូចតែថ្ងៃនេះទេដែលពុទ្ធមណ្ឌលអូជាគ្រូនៃខ្ញុំបកលាដែលជាគ្រូខំនិយាយមកអស់ដែរនៅមានផលសម្រាប់ថាពុទ្ធមណ្ឌលរបស់យើងនេះបានរៀបចំតំណែងបរិណីរៀបចំតំណែងសាសនាពាសិទ្ធរៀនគូលខលសមាធិការគុកស្នាអប់រំសង្គមឲ្យបានល្អប្រពៃនេះជាផលសម្រាប់របស់ខ្ញុំបកលាដែលបានមកជ្រើសកោននៅក្រៅមនុស្សដល់ប្រជានៃបឋមវិបស្សនានិងជាអាយុនៃបរិជ្ជាណាចក្រកម្ពុជាផ្នែកវិបស្សនាព្រះនៃប្រទេសកម្ពុជាយើងតទៅទៀតជាសេចក្តីសង្ឃឹមខ្ញុំបកលាសូមតាមអនុគ្រោះប្រទានទោសដល់បឋមវិបស្សនាព្រះខ្ញុំបកលាក្លៅសហើយនៃការសង្វាតាដល់ការណាសូមបងមេត្តាបកតាតាគូសូមចាប់ដែលយើងសួរតាមយ៉ាងសួរបានដូចថាខ្លោយដូចថានេះខ្លោយត្រូវអស់នេះតែព្រមថាខាត់គឺខ្លោយអស់ណាខាត់ទៅខាត់ទៅហើយខាត់ទៅវាខ្លោយត្រូវនៅក្នុងចំណុចតែមិនត្រឹមបានទីនេះណាខាត់ទៅតែខាត់ទៅតាមដូចខ្លោយបានតាត់ទៅចឹងយល់ហើយចឹងហ៎យល់ហើយឥឡូវនេះចង់បញ្ជាក់អំពីកិច្ចការទីនេះទាំងលើយើងចាប់អត់ចប់គឺតែក្នុងសង្គមហើយនិងអនាម័យផ្នែកខាងពុទ្ធវិន័យគឺវាមានឯកតាសម្រាប់តែជឿនៅក្នុងព្រះសាសនាយើងច្រើនហើយគោលធម៌ក៏មានសិទ្ធិប្រកាន់សាសនាជាជាច្បាប់មួយសម្រាប់យើងតែជឿបានហើយនឹងមានប្រភេទផ្សេងៗទៀតហើយតែខាងទឹកភពរដ្ឋក៏មានសិទ្ធិសម្រាប់តែជឿនិយាយនឹងដឹងអាចអង្គក៏ឆ្លាតចំណេះសភានេះជាមួយគ្នាខ្លាំងមកដែរហើយផ្នែកខាងសាសនាព្រះសិនគឺព្រះអង្គទៅស្វែងរកនៅសាសនាព្រះសិនដែលជាបតិកាហើយនឹងទៅស្វែងរកនៅសាសនាព្រះសិនដែលយើងទីអធិប្បាយអធិប្បាយនោះទៅណាទៅបានព្រោះនៅក្នុងសាសនាព្រះសិននោះជាបតិកាព្រះឯងលើអត់មានសង្ឃឹមដូចជាថាអត្តាហើយអត្តនានិថាព្រះគឺតែខ្លួនអញ្ចឹងហើយដល់យើងចង់ដឹងតែខ្លួនគឺអីហ៎ឲ្យទីតឹងយ៉ាងម៉េចទៅចិត្តធ្វើវិធធ្វើកលាទៅតឹងខ្លួនតោះដូចនៅចិត្តម្ដងទៅវិធទៅចិត្តធ្វើអីទៅតឹងខ្លួនទាំងអស់ឲ្យខែអីបានចិត្តថាទៅទីតឹងខ្លួនហ៎ណាតែណាតែលោកវិស័យមួយក៏ទៅលោកមកនៅបានច្រើន
ហើយលំហាត់សមាធិនិយមទៀងវត្តគោលផងគោលផងគឺស្ដាប់ជាអ្នកប្រតិទិហើយបើយើងអនុវត្តគឺលំហាត់សមាធិមកពីនៅខាងដើមនៅកណ្ដាលនៅខាងចុងនឹងធ្វើឲ្យជាក់ច្បាស់នឹងលំហាត់សមាធិគឺធ្វើឲ្យជាក់ច្បាស់ទៀងវត្តជាក់ច្បាស់ដោយព្រះអង្គប្រទានការអនុវត្តអញ្ចឹងមកពីសង្ឃាមមកនេះគឺប្រកបណាតរវងតរទៅទៅធម្មជាតិទាំងឡាយក៏ទៅដូចដើម្បីបង្រៀនឲ្យកូនចិត្តបានយល់ទៅលឹមទៅលឿនល្អគឺតែជំនាញការតែយល់ត្រង់ចឹងណាតាតែយល់ត្រង់មានការស្ដាប់ទួត្រង់ផ្លាស់ដូចដល់ជាទៅទៅណាត្រង់នឹងចំណុចចំណងជំនឿដែលចេះមកដឹងដែលនៅក្បែរជាជំនឿខ្លួនទៅជាព្រះអង្គណាក្នុងឋានៈជាចេះមកទៅកម្មខាងក្បែរតែផ្លាស់មានសមត្ថភាពដែលជាអង្គណាស់នឹងប្រឡងជាប់ទៅប្រកាសប្រខំប្រកាសហើយលើមរិយបត្តនាអង្គណាស់លើឌីក្លូមអង្គណាស់លើបាក់ឬក៏លោកតាមតែខាងសត្វតនាហើយអង្គនឹងលើតអស់ហើយវិញនៅគោខោតានិយមមើលទឹកម្ដងអាចដឹងថាតនាហើយអីមិនដឹងទេហើយហើយទឹកប្រវត្តិតាមណាស់ទៀតទឹកអីគឺព្រះអង្គចេះមកតែតាមនោះបលិទ្ធមរិទ្ធលើមរិទ្ធខាងកម្មភូតែប៉ុណ្ណឹងលោកបានស្ដាប់យកដឹងណោះតែដែលតាំងជាយើងមានសមត្ថភាពទឹកមិនត្រូវទៅទៅម្ដងហ្នឹងណាទាំងបានហ្នឹងឲ្យលោកជួយផ្នែកខាងអ្វីដែលយើងអត់ចេះហើយសម្រាប់ប្រកាន់ខ្លួនបងខ្ញុំកាលាដែលនេះមិនមែនជាការនិយាយអីគាត់ថាមិនជាអង្គទូការចិត្តមួយដែលព្រះកាលាធ្វើប្រឡងមកខ្ញុំកាលាទៅចិត្តធ្វើគ្រូគឺខ្លះហើយទៅទៅចិត្តទៅគោចិត្តទៅក្រៅជាងគ្រូដូចជាខ្ញុំកាលារៀនជាមួយលោកគ្រូតាំងចាប់ចំឡងហ្នឹងលើកអស្ណាថាជាលោកគ្រូតាំងចាប់អស្ណាហើយលើកថាជាអតិថិតាណាគឺតែខ្លួនហ្នឹងនៅពេលណាដែលលើកអត្តសមាធិលើកមកសំរៀនសមាធិអង្គខ្ញុំកាលាដល់ពេលខ្ញុំកាលាប្រឹងបរិញ្ញាបត្រខ្ញុំកាលាអត្តប្រឡូវទៅតាំងប្រឡូវលើករៀនវិញណែដោដោអញ្ចឹងបាននៅថាគ្រូផងចាប់តាំងទៅវិញទៅមកអញ្ចឹងសំខាន់យ៉ាងនេះគឺដើរចំណាប់ដឹងហើយមានការគោរពអតីតយណាសំអាងនៅចំណាប់ខាងអង្គគ្រូទៅរៀនទៅចាស់ព្រះអង្គអានេះតែទៅតែទៅម្នាក់មកដល់កណ្ដាលទៀតតែតាមការខ្លះនៅក្នុងណាទៅតាមទៅបានប្រហែលចំនួនចិត្តអញ្ចឹងត្រង់ហើយប្រកាន់ហើយទៅគោលបរិណាមរបស់លើប្រទាំងវាទីលើវិញដូចអង្គដូចអង្គតែទៅតាមការតាំងទៅនោះណែចំណិតហ្នឹងទៅណាចំណិតហ្នឹងបានអនុស្សាងចិត្តអង្គនឹងអនុស្សាងព្រោះព្រោះនិយាយថាណែអាចារ្យមាននោះនៅបានអញជាចាស់ធ្វើតំណាងបានទៅតែចាស់អត់ថាទៅចំណាប់ចាប់ទៅទៅទៅឯងឡើយទៅជានឹងអត់មានអភិវឌ្ឍ
យ៉ាងចំណិតនឹងមិនល្អទេលោកជាក្នុងមកតែរឿងនៅពុទ្ធកតើចលៃទូយកទុំសត្វហើយធម្មតាទៅធ្វើជាសកលការផងហើយទៅធ្វើជាសមណៈនិកតផងណាអញ្ចឹងដល់មកណាបង្រៀនរៀននៅក្នុងសាលានៅក្នុងថ្នាក់ជាមួយកូនសិស្សគ្រូមកអរៀនសិក្សាជាសមណៈនិកតតែបានមកវិជ្ជាណាដែលត្រូវក្នុងកណ្ដាលបង្រៀនគឺក្នុងណាឡើងទៅកាន់អង្គិកបរិរបស់គ្រូតែគេថាឡើងហ្នឹងមកអាចារ្យណាត្រង់រៀននៅកណ្ដាលហ្នឹងអាចារ្យម្ដងនឹងមកអាចារ្យតែមួយម៉ោងគឺដល់ទឹកពីម៉ោងទៅយើងនៅគ្នាទៅតែតែណាប់កាន់ទៅហើយគណៈអភិបកម្មព្រោះប្រាប់ព្រោះត្រូវទៀតក្នុងចាស់ឲ្យតែមានចំណេះដឹងយើងចារ្យាសម្បត្តិគួរជាទូគ្រប់ឲ្យទៅជាប់ទៅប្រាំទេចាបានមិនថាទៅថាទៅក្នុងដល់ជីវិតក្នុងកណ្ដាលព្រោះបកលើកតាំងតានបកអានហើយឧបាសិកាគំកណោបាទព្រះតាបាទព្រះតាខាងអបាយកាស្ត្រីជាត្រូវទាំងនៅក្នុងមហាជាឡើងទៅស្ត្រីមួយទីតែព្រះតាថាយើងអត់មានបានគិតអំពីលើតម្លៃធ្វើទេអត់មានគិតថាអត់អផបានរៀនទេអត់មានគិតទៅលើតម្លៃធ្វើទេបងគឺគិតអំពីចំណេះដឹងដោយសារខ្លួនលោកគ្រូសង្គមសួរក៏ត្រូវអាទេសាបរទេសរៀងថ្ងៃក៏ស្ត្រីហើយពីមុនមកហ្នឹងក៏ស្ត្រីលើកទីលើកត្រីផ្លាស់ទៅជាអាមេរិកហ្នឹងតាំងតាំងទៅទូទៅដល់ណាត់ចាប់រៀនជំនឿពួកគ្រីស្ទានគ្រូត្រូវតាមគ្រីស្ទានរៀនតែមួយហើយចង់ថាចេះដឹងចំណេះចេះដឹងដើម្បីរៀនសាសនាទេតែរៀនគឺទៅទៅឲ្យនឹងគ្រូចំណេះចេះដឹងទូទៅមិនមែនជាសាសនាយើងអ្នកកាន់ទុតិយណាយើងត្រូវតាមទុតិយណាទៅហើយគាត់ត្រូវថ្ងៃអាទិត្យឡើងទៅស្គាល់គុណវិធវត្តទៅហើយការតាំងគ្រោះហើយយើងគាត់ទៅយើងគឺជាកតញ្ញូតាតរយើងគាត់ទៅនឹងត្រូវមិនមែនជារឿងកាសណាអ្នកទៅតែនឹងចង់បងចង់មកយើងទៅព្រោះសម័យយើងឥឡូវនេះវាក្រវាក្រគ្រូណាបងព្រោះយើងឡើយចៃវណ្ណាទៅវិញទេតែមកប្រាច់ដើមទៅដើមមកដោយសម័យឈួតតាសម័យតាមខាត់ព្រះណាមឧបទេរៀននៅត្រឹកកលិទាំងត្រឹកនៅវាទៅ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 ពួកព្រឹងខាងនោះតែតាមគំលឹងទៅហើយយើងពុទ្ធសាសនាទៅរៀនជាមួយពួកនោះថាគឺអត់មានបានទឹកទៅសាសនាចំណេះដឹងគឺអត់ទៅសាសនាគឺអត់ទៅអំពីតម្លៃកលិទៅទៅឥឡូវយើងទៅមកកន្លែងជាងទៅយើងបាត់ថ្ងៃហ្នឹងមានគ្រូហ្នឹងមានប្រកងអត្តកម្មមានទូខោមានទីខោមានតាមនៅណាមានទីខោមានតាមនៅហើយតកមានលតានឹងយើងព្រះថាតើធ្វើទាំងវិញហ្នឹងអាចទៅគ្រូបានដែរឬទេហើយធ្វើទាំងវិញអាចធ្វើទៅតែនឹងណាបានដែរឬទេយល់ទេតាមវិរៈគណៈជាមេដឹកនាំរបស់ព្រះអង្គមិនកាន់យកណាទៅទូបានហើយអត់ទេប៉ុណ្ណឹងចប់មកទីគ្រូចូលដល់ទូបើមកអត់ទេ
មានសិលធម៌ចូលទៅទីគោរពកុំឲ្យស្គប់ព្រះកឡងឲ្យស្វែងទុំកើតក៏មានសិលធម៌ដឹកចង់ទៀតជាមួយនឹងយើងយើងមានលកាលកាយកជាមួយដឹកចង់ជាមួយនឹងយើងហើយនឹងយើងទៅតែដូរដូចជាកម្លាំងកម្មដែរអញយើងគឺអាចទូសើមអញ្ចឹងខាងចឹងក៏បានតែបើអត់មានទូសើមមានទូសើមអញ្ចឹងតែតែតែខាងមកទៀតហ្នឹងហើយអត់មានទូសើមមានទូសើមខាងទៀតហ្នឹងតែមិនមកទៀតដល់ចឹងកម្លាំងចង់និយាយថាមុខវិជ្ជាទៀតមិនទៅណាដែលយើងទៅបង្កើតសាលាឆ្នាំនេះគឺយើងត្រូវរកព្រឹងព្រឹងណាក៏ដោយព្រះអង្គឲ្យតែទីមួយចំណុចទៅទៀតដល់ម៉ោងគឺមកប្រៀបយើងទឹកជាទៅទឹកជាប្រាក់ទឹកជាលកង់ទឹកជាដើមឈើទឹកជាដាតបាតាព្រឹងបង្រៀនអាចារ្យទាំងឡាយនៅណាដែរឲ្យដល់ម៉ោងគឺនៅទីយើងទៅចាប់មកតែតាមតាមតែយើងយកទៅទីណាមួយដល់ម៉ោងគឺមកប្រៀបមកអាពេលមួយសង្ឃនៅពេលមួយសង្ឃគោលខោពេលមួយសង្ឃបាណាទិដ្ឋពេលមួយទៀតសង្ឃពុទ្ធវត្តអាពេលខាងតេណាតាមខាងលំហាត់មកទៅតែរកគ្រូមួយតាមកទួលអប់រំយកមកអប់រំខាងតលកោគ្រូមួយត្រូវត្រូវប្រែប្រែអាចទៅចុះអប់រំហើយពេលមួយទៀតនេះគឺតាមខាងអនាម័យពុទ្ធិណាយកទៅតេទៅមកយកទៅអប់រំទៅមកយកទៅខាងសាសនាពុទ្ធិកមកដល់វិញមកចំទៅនេះពុទ្ធិទៅទៅបាត់យកបាត់យកអញ្ញតែថាគឺយកបាត់ហើយដល់យើងសង្កត់យកបាត់ហ្នឹងគឺអត់ដល់តែថាផងដូចយើងគូអស់ថ្ងៃតែព្រៀងទៅចិត្តតែថ្ងៃដែលមានទៀតតែគឺសិក្ខាស្មោះអត់ហើយទៀតអត់ទៀតណាពេលគឺណាស្មោះហ្នឹងអត់មានតែថាដែរមានតែបាត់ហើយបើចង់ទៅចង់បានតែថាចង់បានចាំទៅខាងឈួរចាំយកខាងឈួរទៅយកមកខាងម្នាក់មកខាងម្នាក់ទៅវាពាក់អីទៅពេកនៅណាឈួរហ្នឹងចាំពាក់វាប្រមាណកលឹងអីតាមទៅណាហ៎នេះយើងអស់គ្នាដែលយើងធ្វើសត្វថ្ងៃហ្នឹងមកអីមកវិចិត្រយើងក៏ដល់កសលពណ៌ទៅដល់បងហើយចាំធ្វើពុទ្ធសាសនាអាយរងរឿងតាំងពីសត្វបាក់លើរបស់ព្រះសត្វខ្មោចចាំបានណាសម្រាប់ប្រកាន់អាចកាត់ចេះណាលើកយើងត្រង់ដើមទីដើមទីនៅខែដូចជាខែពិសេសមានរឿងអាក្រក់គឺប្រោតែប្រាក់គឺតែដឹងហើយដែលនាមម៉ៃតែពិសេសណាយើងលើកតាំងចិត្តម្ដងតែពិសេសទៀតចរន្តដែលគាត់មិនបានបាទកាដែលហើយយើងហើយតែយុត្តិធម៌នោះហ្នឹងគាត់បង្រៀនខាងអនាម័យនៅក្នុងតាមនេះហ្នឹងជាដកតើទៅនៅដកតើទៅបាទហ្នឹងគាត់គ្រូដកតើបង្រៀនដកតើឡើងតាំងតែទៅបង្រៀនពីបាត់ហើយគាត់ដែលយើងខាងទស្សនាវិញនោះនិយាយតើនេះជាប្រធានគាត់មកអបរិញ្ញខាងហ្នឹងតែគឺតែទៅតាមរបៀបហ្នឹងចាំណៅហ្នឹងហើយទៅណៅហ្នឹងចាំហើយចឹងឆ្នាំនេះទៅរៀនហ្នឹងនឹងទៅរៀនហ្នឹងទៅទៅទៅហ្នឹងទៅទៅនឹងចាំទៅណៅហ្នឹងអីឆ្នាំហ្នឹងឯងនៅទឹកនេះដល់ឆ្នាំនេះដល់ឆ្នាំហ្នឹងរៀនវិស័យពណ៌
ដល់ឆ្នាំក្រោយខ្ញុំកណ្ដាលនឹងរៀបចំឲ្យរៀនទៅហើយបាត់ទុំបាទដល់អត្តវិញ្ញាណខ្លះត្រង់យកមកឲ្យរៀនមកដល់ឆ្នាំទី3កណ្ដាលរៀនច្បាប់រដ្ឋកម្មវិញបាត់ទុំនៅកន្លែងវិទ្យាសាស្ត្រផ្លូវឆ្នាំទី1គឺត្រូវស្គាល់រៀននៅទីទីឆ្នាំទី2និយាយអំពីច្បាប់រដ្ឋកម្មវិញឆ្នាំទី3និយាយអំពីរដ្ឋកម្មវិញដែលយើងមកធ្វើបទនាគឺចាប់3ឆ្នាំពរដ្ឋមកយើងនៅក្រៅទៅទៅយើងទៅតាមដំណាក់ប្រទេសស្បាត់ហើយតែប្រទេសស្បាត់ហើយអ្នកកម្មការស្បាត់ផងដែរផងជូនទៅហើយទៅវិស័យហើយឥឡូវនេះគេក៏លាប់កាត់បានក៏ដល់ដែលទៅទៅស្បាត់ដែរណាអីស្បាត់ហ្នឹងគឺសត្វហ្នឹងគឺទៅរៀននៅឆ្នាំមហាវិទ្យាល័យហើយឆ្នាំណាហ្នឹងគឺយើងទៅទៅរឿងស្ងាត់នៅក្នុងមហាវិទ្យាល័យដែលរៀនខាងស្បាត់ហ្នឹងយើងតាមទៅពីអង្គបាទទៅតាមទៅយើងនឹងចង់តាមចិត្តអញ្ចឹងស្នើព្រៃយកចំណេះដឹងក្នុងមហាវិទ្យាល័យយកមកបង្រៀនដល់ពួកតំណាក់តាយើងស្នើថាវិបត្តិណាព្រះឲ្យទៅស្បាត់ទៅព្រះទៅហើយឲ្យតាមតាយើងទៅកាត់តាមប្រាប់តូនប្រាប់ចៃឲ្យទៅដឹងអស់ដល់ពលរដ្ឋខ្មែរយើងចេះស្ដាប់ទៅគឺទៅទៅពីចិត្តចេះឲ្យនេះទៅរកអរតើលោកតេរ៉ាបានប្រទីនតែគឺតាមដំណៀនស្បាត់អ្នកធម្មកម្មស្បាត់អតីតស្បាត់ខ្លួននោះក៏ឲ្យលោកតេរ៉ាព្រឹកតាំងស្បាត់ទៅជាលក្ខណៈតូនត្រឹមតែអីសេរ៉ាឡើយត្រូវរៀបចំរដ្ឋធម្មនុញ្ញទៅរៀនបានស្បាត់ណាមរៀនហើយរដ្ឋនឹងទៅបានស្បាត់ណាមរៀននឹងទៅក្នុងកណ្ដាលនេះទៅទៅប្រភេទរបស់នោះតាមទៅតាមតែតែខាងលោកគ្រូលោកគ្រូមួយទីដែលលោកកាន់ខាងច្បាប់ឲ្យជួយទៅបែកចែកឆ្នាក់ឲ្យបាទសម្រាប់ទៅតាមតែមកចាប់ទៅតែទៅតែរបស់ទៅគាត់គឺគាត់ជួយមកគឺគាត់ប្រកាសជួយនឹងណានឹងឲ្យគាត់ជួយទៅបោះទៅឲ្យចាំយកតែទៅតាមតែនោះនៅទៅវិញហើយចាំយើងវគ្គណាមួយព្រះអង្គចាំនៅណានាំគ្រូផងយកតាមពេលណាខ្ញុំមកបងយើងស្បាត់ទឹកហ្នឹងហើយខ្លួនទៅស្បាត់ប្រឡាក់ហ្នឹងវាមិនបានហើយមិនបានវិញបងស្រួលហ្នឹងព្រោះវាយ៉ាងតឹងសម្រាប់វិញរបស់ស្បាត់ស្មៅយើងសម្រាប់ខ្ញុំវាអត់ដឹងអញ្ចឹងបានថានេះគឺមិត្តភាពបាន